សង្គមដែលទំនើបប្រទេសដែលជឿនលឿនភាគច្រើនគឺគេអត់មើលទេវីដេអូអតីតកាលនេះជាស្ដែងដូចជាខ្ញុំផុសរាល់ថ្ងៃក៏មិនសូវជាមានពុកម៉ែបងប្អូនទស្សនាប្រហែលដែរដោយសារតែវីដេអូនេះវាយើងមើលទៅដូចពិបាកណាបងប្អូនយើងមើលហើយយើងនឹកឃើញអតីតកាលពីមុនលំបាកនឿយហត់ តែគាត់ថាជំនាន់នោះគឺយើងអឺមិនជំពាក់លុយគេទេវាហត់វានឿយមែនគាត់ថាយើងអាចរស់យ៉ាងស្រួលមិនខ្វះទេពុកម៉ែបងប្អូនខ្មែរយើងនៅស្រុកក្រៅមកកណោតែគាត់ថាគាត់អត់សូវជាឃើញចូលមើលអីបានទេភាគច្រើនគឺនៅឥណ្ឌាបងប្អូនឥណ្ឌាគេនៅនិយមអឺវីដេអូភ្ជួរគោវីដេអូនឹងគឺសម្បូរនៅឥណ្ឌាមើលអញ្ចឹងណា អរគុណសម្រាប់ការ